ដល់ឱកាសនេះឱកាសដែលយើងនឹងស្ដាប់ព្រះបន្ទូលលោកផងប្រងហើយលោកគ្រូឈុំប៊ូជាគ្រូកងវិលដែលបំរើប្រងនៅពុជជនុមួយឈ្មោះថា Freeman Temple Baptist Church នៅក្រុង Boston ហើយគាត់ស្រឡាញ់ព្រះអង្គធ្វើការបំរើប្រងអរិយពេលយ៉ាងយូរហើយគាត់មានកូន5នាក់ណាហើយមានកូនស្រីស្អាតស្អាត3នាក់បាទប៉ុន្តែភាគច្រើនគេយកឲ្យបងប្អូនហើយហើយកូនប្រុស2នាក់ហើយគាត់ចំណាយពេលដើម្បីមកចូលរួមជាមួយយើងព្រោះគាត់ស្គាល់បងប្អូនខ្លះដែលធ្លាប់រស់នៅជាមួយអូជ្រៅជាមួយគ្នាហើយកាលនៅអូជ្រៅបងប្អូនខ្លះរស់ស៊ីខាងចំនួនបាទហើយបងប្អូនស្រុកខ្មែរយើងរស់ស៊ីមានកម្មវិធីពុករលួយខ្លះសូប៉ាន់ហើយគាត់អ្នកបោះកសែតគាត់អ្នកបោះកសែតប្រឆាំងជាមួយនឹងបងប្អូនយើងដូច្នេះដោយសារតាមរយៈការនោះឯងយើងស្គាល់គ្នាឥឡូវនេះយើងបានជួបមុខគ្នាហើយគាត់ធ្លាប់សរសេរកសែតពីអំហុងដែលរស់ស៊ីមិនសូវល្អប៉ុន្តែដោយសារសេចក្តីស្រឡាញ់ផងព្រះឥឡូវយើងធ្វើការជាមួយគ្នាវិញចាសសូមអញ្ជើញលោកគ្រូបានមកចែកចាយព្រះគ្រូផងប្រងជម្រាបសួរបងប្អូនម្ដងទៀតជាភាសាខ្ញុំមកមានសេចក្តីអំណរអរគុណមែនតើអរគុណបងដែលមានឱកាសថ្វាយអង្គុំបងជាមួយនឹងបងប្អូនហើយជាភាសាខ្ញុំមានសកម្មណពេលដែលបានជួបបងប្អូនខ្ញុំពីអូជ្រៅយើងបានស្គាល់គ្នាយ៉ាងយូរហើយបងប្អូនខ្លះទៀតយើងបានស្គាល់គ្នានៅជំរំខាវដាងនៅម៉ងច័ន្ទអមរាបាននិយាយត្រូវហើយខ្ញុំជាម្នាក់ដែលសរសេរកាសែតនៅអូជ្រៅយើងមានកាសែតភ្នំពេញទៀតទាំងអស់ហើយខ្ញុំនៅទទួលខុសត្រូវការចែកចាយនៅក្នុងអូជ្រៅនោះហើយគេបានសរសេរពីអ្នកខ្លះមែនបាទព្រោះយើងមានទំនាស់ជាច្រើនក្នុងការរកទទួលទាននៅពេលនោះពីព្រោះបាទសិនជាខ្ញុំមិនសរសេរខ្ញុំមិនអាចរកនៅអូជ្រៅបានដែរពីព្រោះយើងទៅនៅអូជ្រៅមានគោលបំណងតែមួយជាពិសេសសង្កត់ធ្ងន់ទៅលើពួកពុករលួយនៅអូជ្រៅប៉ុន្តែបងប្អូនបានជឿពួកពុករលួយរស់នៅយូរបានយូរជាងអ្នកឡណាបងប្អូននៅអូជ្រៅបានស្គាល់ពីដំណើរការពីឆ្នាំ1975ពេលដែលកោយពេលដែលគេងបានធ្វើការអាក្រក់ទាំងអស់ដោយគេងខ្លះទៅចាប់លបែងហើយកាន់អ្នកលេងលបែងរត់រួចទៅនឹងគេយកអីទេយកមញ្ញេយកស្បែកជើងយករបស់របស់នៅក្នុងផ្ទះហ្នឹងគេយកមកទុកក្នុងឃ្លាំងហើយខ្លះក៏ត្រូវប្រើប្រាស់ផ្ទាល់ខ្លួនហើយយើងចោះកសែតជាច្រើនពីការនោះដែរប៉ុន្តែអ្នកតអននោះជាអ្នកដែលមានសំណាងជាងអ្នកល្អជាច្រើនពេលដែលខ្មែរក្រហមចូលក្នុងអូជ្រៅចូលយកទីក្រុងអូជ្រៅទាំងមូលប្រជាជនអូជ្រៅដែលមានទំនាស់ជាមួយគិញជាមួយកុយលីបថៅតរពួកហ្នឹងបាទពតទៅកំទេចគ្រួសារហ្នឹងដើម្បីយករបស់ដែលពួកគិញឬកុយចាប់យកមកវិញហើយនឹងអ្នកទាំងនោះធ្វើម៉េចទេរត់ចូលទៅស្រុកថៃរួចខ្លួនទៅឥឡូវហ្នឹងរុញអ្នកដែលល្អនៅក្នុងអូជ្រៅជាច្រើនគ្នាបានទទួលសេចក្តីវេទនាក្នុងជំនាន់ពលពតជាគិតមើលជាមណីអរគុណបងរុញថ្ងៃចុងក្រោយមិញត្រង់ story short ខ្ញុំមកពេលយួនចូលខ្ញុំបានត្រឡប់មកកាស្វាយស៊ីសផុនមនុស្សហើយខ្ញុំដែររាប់គិញអង្គុយនៅសោះតែ5 6អ្នកប៉ុណ្ណឹងដែលខ្ញុំស្គាល់ក្រាប់នឹងអស់ហើយយើងធ្វើសេកាសែតដោយកាមេរ៉ាបាននិយាយមែនទៅសេច្រើនដែរចានពីពួកកុយពាកច្រើនខ្ញុំបានសរសេរពីការនោះហើយមានទំនាស់ខ្លះដែរចកលកុយយើងខ្ញុំមិននិយាយមិនត្រូវគ្នាសោកមិនត្រូវគ្នាយើងត្រូវតែយកពួកកសែតយើងទៅដាក់នៅក្នុងអាបាលយ៉ាងកុយនោះដូច្នេះអ្នកអូជ្រៅមិនអាចឡើងឯវ៉ាន់បានហើយអ្នកជំនួយនៅអូជ្រៅខាងខ្ញុំមែនតើប៉ុន្តែអរគុណប្រងប៉ុន្តែឥឡូវយើងសង្ឃឹមថាបងប្អូនទាំងនោះជប់ខាងហើយអរគុណបងណាអរគុណបងយ៉ាអរគុណបងមែនតើនេះជាលើកទី2ដែលខ្ញុំបានមកជួនពហិនេះទី1កាលពីឆ្នាំសន្និបាតឆ្នាំទី5នៃ CMC ខ្ញុំបានចូលរួមម្ដងហើយខ្ញុំបានទៅកន្លែងនៃ Sunday School មិញហ្នឹងចូលរួមជាមួយ workshop ពេលនោះឯងហើយថ្វាយអង្គមផងនៅពេលនេះដែរប៉ណ្ណឹងនេះជាថ្ងៃទី2ទៀតហើយថ្ងៃនេះជាថ្ងៃដែលល្អសប្បាយមែនតើបានជួបបងប្អូនអរគុណផងណាសូមជួយបងប្អូនបើកជាមួយខ្ញុំនៅកាពីលោកខ្មាត់អានកាពីវិវរណៈចំពោះ21យើងនឹងសិក្សាជាមួយគ្នា8ខកាពីវិវរណៈចំពោះ21ខ1ដល់ខ8នៅទំព័រ1614ខ្ញុំអានជូន
រួចខ្ញុំឃើញផ្ទៃមេឃថ្មីនិងផែនដីថ្មីត្បិតផ្ទៃមេឃមុននិងផែនដីមុនបានកន្លងបាត់ទៅហើយក៏គ្មានសមុទ្រទៀតឡើយហើយយ៉ូហានខ្ញុំក៏ឃើញទីក្រុងដ៏បរិសុទ្ធគឺជាក្រុងយេរូសាឡឹមថ្មីចុះពីឋានសួគ៌មកអំពីព្រះតាក់តែងដូចជាប្រពន្ធថ្មថ្មីតែងទទួលប្តីខ្ញុំបានឮសំឡេងមួយយ៉ាងខ្លាំងហើយចេញពីឋានសួគ៌មកថាមើលរូងអបអរសាទររបស់ព្រះបាននៅជាមួយនឹងមនុស្សហើយទ្រង់នឹងគង់នៅជាមួយនឹងគេគេនឹងធ្វើជារាជរបស់ទ្រង់ហើយព្រះអង្គទ្រង់ក៏នឹងធ្វើជាព្រះដល់គេព្រះទ្រង់នឹងជូតអស់ទាំងទឹកភ្នែកពីភ្នែកគេចេញនឹងគ្មានសេចក្តីស្លាប់ឬសេចក្តីសោកសង្រេងឬសេចក្តីយំទួញឬទុក្ខលំបាកណាទៀតឡើយត្បិតសេចក្តីមុនទាំងប៉ុន្មានបានកន្លងបាត់ទៅហើយរាជព្រះអង្គដែលគង់លើបល្ល័ង្កទ្រង់មានបន្ទូលថាមើលអញធ្វើទាំងអស់ឡើងជាថ្មីរួចទ្រង់មានបន្ទូលមកខ្ញុំថាចូលសរសេរទុកចុះបាត់ពាក្យទាំងនេះពិតប្រកបហើយគួរជឿទ្រង់ក៏មានបន្ទូលមកខ្ញុំថាស្រេចហើយអញជាអល់ផានិងអូមេហ្កាគឺជាដើមហើយជាចុងបើនរណាស្រេចអញនឹងឲ្យអ្នកនោះផឹកពីរុនទឹកនៃជីវិតដែលឥតយកថ្លៃអញនរណាដូច្នេះនោះនឹងបានក្រងសក្តិទាំងនោះទាំងនេះទុកជាមរតកអញនឹងធ្វើជាព្រះដល់អ្នកនោះហើយអ្នកនោះនឹងធ្វើជាកូនរបស់អញតែត្រង់ពួកខ្លាចពួកមិនជឿពួកគួខ្ពើមពួកកាប់សម្លាប់គេពួកកំផិតពួកមនគមពួកថ្វាយបង្គំរូបព្រះហើយគ្រប់ទាំងមនុស្សកំភូតគេនឹងមានចំណែកនៅក្នុងបឹងភ្លើងដែលឆេះជាភ្លើងនឹង sponsor គឺជាសេចក្តីស្លាប់ទី2វិញអព្រមចាយទូមគុំខ្ញុំអរប្រគុណនឹងព្រះបន្ទូលរបស់ផងប្រងសូមព្រមប្រទានគ្រប់ទាំងតម្រេះបញ្ញាដល់ទូព្រមគុំយើងខ្ញុំរាល់គ្នាក្នុងការរើទូមគុំយើងខ្ញុំសិក្សាព្រះបន្ទូលផងដែរទូមគុំសូមឲ្យទាំងអរប្រគុណដែលនៅប្រណីមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជំរៀងសភុចាស់លេខ63អ្នកនិពន្ធបានសរសេរលុះទៅក្រាបនៅចំពោះព្រះយេស៊ូវហើយបានឃើញព្រះភ័ក្ត្រផងនោះនឹងមានការអបអរអអសប្បាយអស់ទាំងកលពេលយើងឈរនៅចំពោះព្រះភ័ក្ត្រផងទល់មុខនឹងមុខនៅពេលខាងមុខនេះបងប្អូនគិតទៅមើលតើយើងនឹងអសប្បាយយ៉ាងណាពេលយើងបានទៅរស់នៅអកាលជាមួយនឹងព្រះជាព្រះអម្ចាស់នៃយើងសេចក្តីអំណររបស់ពញ្ញើងដែលជាកូនរបស់ផងព្រះនោះនឹងមិនដាច់ឡើយដែលសភើចម្រៀងមកសរសេរយើងនឹងអរនៅអកាលដ៏យូរគម្ពីរវិវរណៈចំពោះ21បានបញ្ជាក់ថែមទៀតឲ្យយើងដឹងឲ្យយើងឮហើយពេលដែលខ្ញុំបានសិក្សាគម្ពីរវិវរណៈចំពោះ21យើងបានមើលទៅគម្ពីរលោកុបាទចំពោះ1ពេលដែលព្រះទ្រង់បានបង្កើតរបស់ទាំងអស់ហើយព្រះអង្គមានបន្ទូលថាម៉េចថាខាងយ៉ាងឆាក់ព្រះអង្គមានបន្ទូលយ៉ាងដូចម្តេចទ្រង់បានតតមកឃើញរបស់ទាំងអស់ថាល្អប្រពៃមែនទេប៉ុន្តែសេចក្តីល្អប្រពៃដែលព្រះទ្រង់បានបង្កើតមកនោះទៅណាតាំងពីកំណើតផែនដីមកដល់ឥឡូវនេះសេចក្តីល្អប្រពៃដែលព្រះទ្រង់មានបន្ទូលបានអត់អរលីងពីព្រោះដោយអំពើបាបដែលមនុស្សដើមដំបូងគឺអាដាមនិងអេវ៉ាបានរំលងបញ្ញត្តិរបស់ផងប្រុសហើយតាំងតែពីនោះមកតាំងពីអាដាមនិងអេវ៉ាដែលបានប្រព្រឹត្តរំលងបញ្ញត្តិរបស់ផងមកដល់ឥឡូវនេះផែនដីទាំងមូលមិនដែលស្គាល់សេចក្តីសុខសាន្តពិតប្រាកដផែនដីទាំងមូលមិនដែលមានសន្តិភាពមនុស្សមិនដែលបានប្រកបគ្នាតាមលក្ខណៈដែលព្រះទ្រង់សព្វអរតីឲ្យមានអាដាមឯងវ៉ាបាននាំមកសេចក្តីទុក្ខសោកវេទនាសេចក្តីស្លាប់ហើយព្រះទ្រង់មិនសព្វអរតីនឹងឃើញការទាំងអស់នោះពីព្រោះទ្រង់បានបង្កើតគ្រប់របស់ទាំងអស់ល្អប្រពៃសម្រាប់យើងដែលជាមនុស្សពីព្រះគម្ពីរបានបញ្ជាក់យ៉ាងច្បាស់ថាយើងគឺជាអ្នកដែលកើតមកអំពីព្រះអង្គគឺព្រះអង្គដែលបានអ្នកបង្កើតយើងតែកាលបានកាលណាដែលយើងរំលងបញ្ញត្តិរបស់ផងព្រះអង្គនោះសេចក្តីទាំងនោះ
បានចូលមកបំផ្លាញសេចក្តីសុខរបស់ប៉ុនយើងហើយសេចក្តីព្រួយរបស់ប៉ុនយើងសប្តាហ៍គឺមិនមែនដោយលុយដោយកាក់ដោយផ្ទះសម្បែងដោយទ្រព្យសម្បត្តិសេចក្តីព្រួយរបស់មនុស្សគ្រប់ទាំងជនជាតិគ្រប់ទាំងសាសគ្រប់ទាំងដង្ហើមនៅផែនដីនេះព្រួយអំពីជីវិតរបស់ពួកខ្លួនហើយនិយាយពីជីវិតខ្ញុំសឹងតែនិយាយថាគ្មានជនជាតិណាបានទទួលការលំបាកលំមិនប្រហែលនឹងប្រជាជនកម្ពុជាពីព្រោះនៅឆ្នាំ75មកដល់មុនឆ្នាំ80ប្រជាជនកម្ពុជាបានឆ្លងកាត់ការលំបាកហួសកម្រិតពីជីវិតរបស់មនុស្សដែលនឹងគួររស់នៅហើយយើងបានលះបង់គ្រប់ទាំងអស់មែនទេយើងបានលះបង់គ្រប់ទាំងអស់ផ្ទះសម្បែងលុយកាក់ទ្រព្យសម្បត្តិកិត្តិយសតម្រេះប្រាជ្ញាតម្រេះវិជ្ជាសញ្ញាបត្រយើងបានលះបង់ចោលទាំងអស់ប៉ុន្តែការមួយដែលយើងសូមឲ្យតែគង់នោះគឺជីវិតរបស់ប៉ុនយើងគឺជីវិតរបស់ប៉ុនយើងដែលយើងចង់ឲ្យគង់នៅដូច្នេះប្រការព្រួយរបស់មនុស្សមិនមែនទ្រព្យសម្បត្តិមិនមែនលុយកាក់គឺជីវិតហើយយើងក៏លេចមើលយើងបានលឺយើងបានឃើញយើងបានដឹងពីដំណើរជីវិតរបស់មនុស្សដែលនៅលោកីទាំងមូលគឺជីវិតដែលរួញជីវិតដែលមានការភ័យខ្លាចជីវិតដែលមិនដឹងពិតប្រាកដថាថ្ងៃស្អែកនឹងកើតឡើងដល់អ្វីមួយកើតដល់ជីវិតរបស់ប៉ុនយើងមែនទេសពថ្ងៃយ៉ាងជ្រុលមិនមែនថានៅសហរដ្ឋអាមេរិកទាំងមូលនៅពិភពលោកទាំងមូលជីវិតហាក់ដូចជាទឹកនៅស្លឹកលើស្លឹកឈូកដែលនឹងអាចខ្ចាយបានប៉ុន្តែយើងអរគុណដល់ព្រះអង្គទោះជាយើងស្ថិតនៅក្នុងភាពមិននឹងនៅភាពមិនពិតប្រាកដនៃជីវិតរបស់យើងប៉ុន្តែយើងមានសេចក្តីសន្យាមួយដែលព្រះទ្រង់បានធ្វើសម្រាប់យើងទោះជាគ្រប់ការទាំងអស់ដែលយើងធ្វើយើងឃើញយើងដឹងយើងឮសពថ្ងៃជាការដែលមិនទៀងទាត់ជាការដែលអក្រក់សង្កត់បងប្អូនបានមើលទូរទស្សន៍បងប្អូនបានស្ដាប់វិទ្យុដែលតំណឹងដែលបងប្អូនឮមុនដំបូងពីតំណឹងដែលមិនល្អជាតំណឹងអំពីការកាប់សម្លាប់តំណឹងអំពីការបាត់បង់តំណឹងអំពីចោរកម្មផ្សេងផ្សេងមែនទេហើយនេះតំណឹងនៅក្នុងទូរទស្សន៍សប្តាហ៍រ៉ាឌីយ៉ូសប្តាហ៍តំណែងទាំងអស់នោះធ្វើឲ្យព្រះទ្រង់មិនបានសព្វប្រតិតរទេសោះដូច្នេះបានជាព្រះអង្គបានសន្យាដល់យើងថាទ្រង់នឹងលុបផែនដីនេះផ្ទៃមេឃនេះនេះពីផ្ទៃមេឃយើងឃើញផ្ទៃមេឃសព្វថ្ងៃបើយើងគុណគយគុណមើលយើងឃើញតារារណបទីច្រើនដែលបង្ហោះឡើងមិនព័ត៌មានទូរស័ព្ទហើយតំណាក់តំណងផ្សេងផ្សេងទៀត communications ផ្សេងទៀតសម្រាប់ការរស់នៅរបស់មនុស្សសម្រាប់វិទ្យាសាស្ត្រផ្សេងផ្សេងមែនទេតំណាក់ដែលធ្វើទាំងអស់នោះគេដែលស្គាល់ពីព្រះអតិកោដែលជាចិត្តព្រះដែលបានមកការរបស់ទាំងគេមិនដែរគេធ្វើរស់នោះគេប្រើប្រាស់របស់ទាំងអស់នោះដោយរមិលគុណអំពីព្រះដែលបានបង្កើតរបស់ទាំងអស់នោះលោកខ្មាត់បានប្រាប់ថាផ្ទៃមេឃនិងផែនដីជារបស់ដែលព្រះបង្កើតដូច្នេះទ្រង់នឹងលុបចោលផ្ទៃមេឃដែលយើងឃើញរាល់ថ្ងៃនេះហើយទ្រង់ក៏បំផ្លាញផែនដីនេះពីព្រោះផែនដីនេះពេញដោយការអាក្រក់រដ្ឋាភិបាលគ្រប់ប្រទេសនៅលើលោកីទាំងមូលរដ្ឋណារដ្ឋាភិបាលណាក៏ដូចគ្នាគឺជារដ្ឋាភិបាលដែលពុករលួយទាំងស្របច្បាប់ហើយទាំងមិនស្របច្បាប់ដូច្នេះថ្ងៃមួយប្រងក្នុងនឹងសម្អាតហើយការណាត្រង់សម្អាតផែនដីត្រង់នឹងសម្អាតទាំងអស់របស់នោះដែលការសម្អាតផែនដីនឹងផ្ទៃមេឃនេះដែលយើងជាមនុស្សមិនអាចនឹងយល់បានมันអាចគិតថាទ្រង់នឹងធ្វើយ៉ាងណាបានពីព្រោះយើងមើលកម្លាំងយើងមើលអត្តពលរបស់ពួកវិទ្យាសាស្ត្រសប្តាហ៍គេអាចធ្វើគ្រប់ការទាំងអស់
ឲ្យមានការណាមួយដែលគេធ្វើមិនកើតនោះតែគេធ្វើការទាំងអស់ដូច្នេះក្នុងការដែលព្រះទ្រង់ស្້າງជាថ្មីតាមលេខគំនិតរបស់ព្រះយើងគេថាប្រហែលជាប៉ងមិនអាចធ្វើបានប៉ុន្តែគ្រប់ការទាំងអស់ព្រះទ្រង់អាចនឹងធ្វើបានទ្រង់អាចធ្វើបានគ្មានការណាមួយដែលព្រះទ្រង់ធ្វើមិនកើតនោះគ្មានទេទ្រង់នឹងធ្វើឡើងជាថ្មីហើយព្រះគម្ពីរបានបញ្ជាក់យើងថាឋានសួគ៌ឬផែនដីឬក្រុងយេរូសាឡិមថ្មីដែលទ្រង់នឹងធ្វើគឺមិនមែនធ្វើដោយរបស់របរដែលនៅលោកីនេះគឺទ្រង់ធ្វើរបស់មួយដែលមកពីឋានសួគ៌ទ្រង់បានស្້າງឡើងពីឋានសួគ៌ហើយគម្ពីរវិរៈដដែលបានប្រាប់ថាទីក្រុងនោះភ្លឺដូចជាថ្បូងមានពន្លឺចាំងចែងល្អបរិសុទ្ធយើងចង់ឃើញសេចក្តីនោះបើយើងប្រៀបធៀបនឹងការរស់នៅរបស់ពលយើងសប្តាហ៍យើងចង់ទៅនៅទីមួយទីក្រុងមួយដែលពេញទៅដោយសេរីល្អរបស់ផងប្រងទីក្រុងមួយដែលជាទីក្រុងពិតជីវិតមួយដែលជីវិតពេញទៅដោយសេចក្តីអំណរអស់សុភាយហើយយើងឃើញពភៈព្រះដែលយើងជឿទល់នឹងយើងមុខទល់នឹងពភៈព្រះមុខទល់នឹងនោះជាក្តីសង្ឃឹមរបស់ពលអ្នកគ្រីស្ទានទាំងអស់ហើយក៏ជាសក្តីសន្យារបស់ផងព្រះដែលទ្រង់បានមានសម្រាប់យើងទាំងអស់គ្នាដែរគឺទ្រង់រៀបចំទីក្រុងមួយអើយបងប្អូននិងខ្ញុំយើងបានស្រក់ទឹកភ្នែកជាច្រើនកាលដែលយើងនៅផែនដីនេះហើយប្រងសន្យាទឹកភ្នែកដែលឯងស្រក់ឥឡូវនេះថ្ងៃមួយនឹងជួបចេញសេចក្តីស្លាប់ដែលនៅពីមុខឯងសេចក្តីស្លាប់ដែលដាក់នៅពីមុខអស់ទាំងជីវិតដែលមានដង្ហើមដកនៅលោកីនេះនឹងមិនមានទៀតកោះចាស់ជាសេចក្តីសន្យាដែលយើងទាំងអស់គ្នាមិនដែលមានពីមុនមកប៉ុន្តែដល់យើងបានមកដើរតាមព្រះសុគ្រីស្ទយើងបានសង្ឃឹមហើយយើងមានសង្ឃឹមនៅលើសេចក្តីសន្យានេះហើយព្រះនោះមានបន្ទូលវាពិតទៅដល់យូហានថាសេចក្តីទាំងអស់នេះពិតប្រកបហើយគួរជឿអន្តរជាព្រះមន្ទូលរបស់ផងប្រងពីព្រោះយើងដឹងហើយអ្វីដែលទ្រង់មានបន្ទូលឲ្យទ្រង់មិនដែលនឹងមិនធ្វើសម្រេចតាមសេចក្តីនោះឡើយគ្រប់កាលទាំងអស់អ្វីដែលព្រះទ្រង់មានបន្ទូលសម្រាប់យើងការនោះនឹងកើតឡើងការនោះនឹងមានមកនេះឆ្នាំផែនដីថ្មីផ្ទៃពេកថ្មីគឺសម្រាប់អស់អ្នកដែលស្រីក្លៀនដែលចង់បានដែលស្រីក្លៀនដើរតាមព្រះសុគ្រីស្ទដែលចង់បានជីវិតមួយដែលនៅគង់វង្សជាមួយនឹងព្រះស្រីក្លៀនចង់ដឹងពីផែនការស្រីក្លៀនចង់ដឹងពីប្រហារតីរបស់ផងព្រះអ្នកទាំងនោះនាងមានឈ្មោះទៅនៅក្នុងទីក្រុងថ្មីនឹងទៅមានឈ្មោះនៅក្នុងបញ្ជីជីវិតជាប្រជាជនថ្មីដែលមានប្រកฤษទ្រង់ជាស្ដេចសោយរាជ្យ Hallelujah ទ្រង់នឹងសោយរាជ្យរាជរបស់ព្រះទ្រង់នឹងគង់វង្សហើយនឹងឋិតថេរអស់ទាំងកលមិនមែនដោយរាជផែនដីក្រុងយេរូសាឡិមនឹងទៅជាទីជិតការមួយនៃការងារទាំងអស់របស់ផងប្រងដូច្នេះយើងទាំងអស់គ្នាដែលឈ្នះលោកីដោយសារអំណាចព្រះចេស្តានិងសារប្រគុណរបស់ផងព្រះសុគ្រីស្ទយើងនឹងបានទៅនៅក្នុងទីក្រុងថ្មីនោះយើងនឹងបានទៅនៅក្នុងទីក្រុងថ្មីនោះប៉ុន្តែខ8បានបញ្ជាក់យើងមានពពួកទៀតដែលគេមិនបានសម្អាតដោយសារព្រះលិខិតរបស់ផងព្រះសុគ្រីស្ទគេនឹងមានកលែងរបស់បង្គេគឺជាភ្លើងដែលឆេះដោយ sponsor យើងឃើញ
ជីវិតរបស់ប៉ុនយើងនៅអ្នកគ្រីស្ទានកាន់ណាយើងលាចាពីលោកីនេះពេលណាយើងមានកន្លែងមួយដែលត្រូវទៅគឺនៅចំពោះព្រះភ័ក្ត្ររបស់ផងប្រងប៉ុន្តែមកពួកទៀតកាពីបានបញ្ជាក់យើងថាគេស្លាប់ម្ដងហើយគេនឹងស្លាប់ម្ដងទៀតបងប្អូនដឹងគ្រីស្ទានស្លាប់ម្ដងនេះខ្ញុំប្រសិនជាប្រងមិនតាន់ណាតោះមានកន្លែងសម្រាប់យើងគ្រប់គ្នាតែបងប្រងមកពី Thessalonica បានប្រាប់យើងថាត្រង់នឹងលើកយើងទៅអស់គ្នាទេថ្ងៃមួយខ្ញុំទៅបានណាទៅលេងនៅ Washington DC ហើយយើងទៅពិនិត្យមន្ទីរកាប់ខ្មោចរបស់ជាតិហើយយើងបានទៅពិនិត្យតាភ្នោរបស់លោកកេនឌី JFK John F Kennedy ហើយខ្ញុំនឹងសម្លាញ់ខ្ញុំនឹងបានដើរហើយខ្ញុំបានរំលឹកគាត់ឡើងវិញថាយើងកំពុងដើរទៅកាត់ភ្នោខ្មោចដែលមានជួរត្រង់នេះតែបើសិនជាប្រងទៅយាងមកវាប្រព្រឹត្តភ្នែកសបុតពេត្រុសខ្សែទី2ចំពុក3ខ10ត្រង់នឹងយាងមកដោយចោលលួចចោលប្លន់ខ្ញុំបានប្រាប់គាត់ហើយខេសាឡូនីកបានសញ្ញានឹងយើងថាកាលណាប្រងទៅយាងមកត្រង់នឹងលើកអ្នកដែលស្លាប់ត្រង់ប្រកឹកទៅហើយយើងកំពុងដើរសត្វទៅលឹងឃើញភ្នោទាំងអស់របើកឡើងអពុជាកណ្ដឹងភ្នោរបស់បើកឡើងអស់អ្នកដែលស្លាប់នៅក្នុងប្រកฤษគេនឹងទៅនៅជាមួយព្រះអង្គហើយយើងដែលកំពុងដើរយើងនឹងទៅក្រោយគេប៉ុន្តែយើងត្រូវតែរៀបចំខ្លួនយើងទៀតស្រេចគ្រប់ពេលវេលាមិនថាដើរកាត់ភ្នោខ្មោចនឹងឬនៅតាមផ្ទះឬកន្លែងធ្វើការឬនៅក្នុងការិយាល័យរបស់ព្រះវិហារយើងត្រូវតែរៀបខ្លួនយើងហើយស្រេចពីព្រោះកាពីបានប្រាប់ថាទ្រង់នឹងមកជាឆាប់នឹងលើកយើងឡើងទៅទ្រង់នឹងដាក់យើងនៅក្នុងទីក្រុងថ្មីផែនដីថ្មីដែលទ្រង់នឹងរៀបចំសម្រាប់ជាប្រពន្ធយើងយើងឃើញពីសេចក្តីសន្យារបស់ផងប្រងដូច្នេះអស់អ្នកដែលនៅលើផែនដីនេះគួរតែមកឯព្រះសេចក្តីគួរតែសម្រេចតើយើងនឹងជ្រើសរើសផ្លូវណាដែលយើងជ្រើសផ្លូវទៅប្រងដែលទ្រង់បានសន្យាថាទ្រង់ទៅកាលពីយ៉ហានចំពោះ14ដំណឹងឡើយហានទី19ទ្រង់បានសញ្ញាថាទ្រង់នឹងទៅរៀបចំកន្លែងឲ្យយើងហើយកាលណាទ្រង់រៀបហើយនោះទ្រង់នឹងយាងមកយកយើងរស់គ្នាទៅនៅទីប៉ុន្តែអននៅលើការសម្រេចចិត្តរបស់ប៉ុនមនុស្សនៅលើការសម្រេចចិត្តរបស់ប៉ុនយើងគ្រប់គ្នាតែយើងត្រូវទៅនៅទីណាតែយើងរៀបចំខ្លួនយើងរបៀបម៉េចហើយកាពីបានប្រាប់ថាយើងអស់អ្នកដែលមានឈ្មោះនៅក្នុងបញ្ជីនៃជីវិតនៅគេមានសិទ្ធិទៅរស់នៅក្នុងទីក្រុងថ្មីដែលត្រូវបានរៀបចំហើយទីក្រុងនោះប្រងមានទៅថានឹងមិនឃើញមានសក្តិទុកសោកណាសក្តិវេទនាណាសក្តិលំបាកណាការប្រត្រាស់នឹងរៀបពីគ្នាណាគឺមនុស្សទាំងអស់ដែលបានលុះដោយសារព្រះលហិតរបស់ផងព្រះសុគ្រីស្ទគេនឹងនៅក្នុងទីក្រុងនោះទាំងអស់គ្នាកាពីវិរណៈបានប្រាប់យើងថានឹងមានសះជាច្រើនដែលចូលរួមដែលនៅក្នុងក្រុងនោះហើយទីក្រុងនោះមកគ្មានសក្តិស្មោករោគទីក្រុងនោះគ្មានការប្រព្រឹត្តដែលមិនគួរឬសក្តិកំភួតណាគឺជាទីក្រុងបរិសុទ្ធយើងឃើញទៅពេលដែលប្រងទុំបានបង្កើតអាដាមនិងអេវ៉ាហើយទុំបានដាក់អ្នកទាំងពីរនៅក្នុងសួនស្មៃដែនមកចាំពេលខាងហើយក្នុងសួនស្មៃដែនអាដាមអេវ៉ាបានលក់ប្រកបនេះលោកអូសលឿនពីក្នុងគ្រប់ការទាំងអស់ហើយប្រងទុំបានយាងជាមួយគេមកទៅក្នុងសួនច្បារបានសារសងគេអស់ពេលឲ្យយូរនេះគឺពីបានបញ្ជាក់យើងហើយពេលដែលការទាំងអស់នោះបានកើតមកក្នុងជីវិតរបស់ណាឥឡូវទ្រង់បានសពរតិលុបការនោះអស់ក្រោះទាំងអស់នោះចេញហើយទ្រង់បានចង់ស្អាង
สัปติหนึ่งสางครองมือเทียดทำไมสำหรับยีหากบางพงคิดจะมือตายยังหนึ่งอสบายยังนาการายังเนื้อขนมติดกรงมวยเราทำไมให้ยังมันคืนสักได้สลับยังมันคืนสักได้เวทีนี้นักคงจะประปันจึงยังมันเพลคลายแต่บางพงคลาดมันเตากระดาษทำไมใจเป็นอย่างทำไมอย่างฟอกมาอย่างกระเจาะได้กระเจาะเฉิงทำไมอย่างอ่ะไม่รีมียะยังนั่งมันเคยสักใดกระหน้าคือการมวยในจังหวะกระทับประหารจะยังนั่งลูบวูลมาเมียนยึดแต่มวยคือสัตว์สารน้ำค่ะเราพระเยซูคริสต์เราจะพระอมิจฉาเลยจ้ะการมวยในยังตรุษเฟื่อให้ตีกรงนู้นมันเป็นกระปีเวลาตอนแรกมันประทับนั่งมันเมียนทั้งไงนะไปพุทธสไลล์ออร์มาพองพรองยังรู้ดอยสไรลอร์มาพองพริสคริสย่อคุณพรองคุณพรองเหม็นแต่ปิดโปรยังมันกึศสมานไทยยังอายหนึ่งเมียนสุดสไรพิบมันตัวจียังปรังแปลงคำเถื่อคำแปลงของโรคอย่างน่ากำมานได้ปัตตายังยังอายหนึ่งเมียนสไรพิบเต่าเนื้อที่กรงทำไมในบ้านได้ทราบประคุณระบบพองพระสกฤตได้ตรงบันเทวยักษ์อดงดำนั่นเลยชิดชะสำหรับบางคนให้นักเที่ยวฮาเลลูยาตรงจิตเปรียดดอกบอร์สรหจิตเปรียดติโกได้บางบังคาจึงให้ตรงบันสัญญาจิตบุญยักษ์เราเปลี่ยนกำนัดตรงบันเยี่ยงยกนิสัยจิตมนุษย์ให้ตรงย้อนนิสัยบางคนให้นักเที่ยวพิจารณาบางโพนักขยมบางการมาบางสำราลปีเตยรบมาได้ยังมาเมียนชมอบเมียนกันไลเมียนเปิดมาตรมเท่าปัญญาเอเปกฤตุมาบันเทียบอังตรงประสนุกกล่าวสั่นนักกล่าวสั่นให้ตั้งเลียบางครุเตียนสไลด์ออกเลยซาบางพูนให้นักขยมกูบ่มองปริจะบ่มองแต่มวยได้ตรงมันสอบแต่คือตรงสอบปฏิไอยืงต่อคะแนนนั่งบานตลับเตยปรองเป็นดอยเมียนสกเรจมเนื้อสกเรสังคมทวายจิบุตรบับปังกลวนดักตะลือประกริสต่อจิบรองจ่าให้รุงจำประโปบ่พองปรองในตรงนั้นอันนี้ไอยืงโจลกน้องตีกรงทำไมจิตตีกรงแดนละมันคืนสกเรสลับแต่เมันคืนสกเรย์วิธานีตุกลมาเทียนโนยจิตีสังคมระบบอ่อนเชื่อตั้งปีมนมาหายก็จิตีสังคมในยื่นรอกนี่ได้มาสังกรดในสาประหัตระบบพองประสกฤตได้มาสำอาดในสาประหัตระบบพองประสกฤตได้ฉันเลยยื่นต่อคืนได้จินตสำไรตายยื่นหนึ่งสำไรยางเดิมอะไรไปยึดสมรัยสวายเราชีวิตไปยึดสไลคลีนจังบานชีวิตไปเกิดทุ่งเมียมันตัวท่าโจรเมาตัวตัวยกเดาอัดกิดไหลให้กิจชีวิตมวยเดินเอาออกกาลมันแมนตายมริยะเป้กิจชีวิตเดินเอาออกกาลจะมวยปล้องไปตรงหนึ่งทวีจะเปลี่ยนยืนให้ยืนทวีจะโกนปล้องเราเป็นเลยตรงมาบังการกรุบกรอบจะทำไมดูจะนอนลูกบัตรคนฟังสมบัติเต็มเปล่า